លើងចរណែនកូនចិត្តទីស្រឡាញ់មានធម្មជាតិមួយយ៉ាងនៅពេលកើតដល់ណានាហើយនឹងធ្វើឲ្យអ្នកនោះក្តៅងុំក្នុងចិត្តកើតការញាប់ញ័រក្នុងទ្រូងនិងឈឺផ្សាធម្មជាតិដែលថាមកនេះគឺការចរណែនឬរឹសចាការចរណែនកើតឡើងក្នុងចិត្តនៅពេលឃើញអ្នកដទៃបានល្អជាងខ្លួនក្រៃលែងមែនតែន គឺអ្នកដែលបានល្អជាងខ្លួននោះជាសត្រូវឬជាគូប្រកួតគ្នានឹងខ្លួនឯងដែលធ្វើឲ្យការចរណែនរងរិតតតែឡើងកម្លាំងខ្លាំងឡើងអ្នកដែលមាននៅការចរណែនរមែងបាត់បង់នៅសេចក្តីសុខដោយមិនដឹងខ្លួនឃើញឲ្យវៃចេះតែទាស់មុខទាស់មាត់ទាស់ភ្នែកទាស់ត្រចៀកទាំងអស់ គឺជាការដោផ <sans -erei purifier> ្លាស់ពីទឹកចិត្តមេត្តាករុណ <krot> ាមកជាចិត្តអត្តគុណធម៌មានការចង្អៀតចង្អល់និងអ្នកដឹកតៃជិនិចការចរណៃនេះអាចសាហាវនិងក្ដៅខ្លាំងណាស់កូនអើយរហូតដល់ថ្នាក់សំឡាប់គ្នាដូច្នេះហើយទើបហៅថាភ្លើងភ្លើងចរណៃនេះនៅពេលឆេះឡើងហើយរំលែងដុតចិត្តមនុស្សឲ្យក្ដៅរលៀររហូតគ្រប់ពេលភ្នកភ្លើងនេះ បត្ម <hablando vuelk> <batcade> ែនត <Atkantina> la ែថាឆេះឡើងបានងាយងាយប៉ុន្តែក៏ដោយសារខើញសិតត្រូវឬគូប្រកចែងបានល្អប៉ុណ្ណោះប្រសិនបានអ្នកដែលបានល្អនោះជាមនុស្សដែលខ្លួនឯងស្រឡាញ់វិញបាបពធិអ៊ីសាគឺការចំណែននិងមិនកើតឡើងឡើយពេលកូនបានដឹងដូច្នេះហើយកូនត្រូវប្រយ័ត្នឲ្យណាស់ចំពោះបាបពធោប្រភេទនេះដើម្បីកុំឲ្យកើតឡើងបាន កូនត្រូវវឹកហັດឲ្យជាមនុស្សចិត្តទូលាយអ្នកដតីមិនថាជាមិត្តឬជាសត្រូវមិនថាជាមនុស្សដែលកូនស្រឡាញ់ឬស្អប់ឡើយគឺគេមានសិទ្ធិបានទទួលនៅសេចក្តីសម្រេចក្នុងរឿងផ្សេងផ្សេងដូចជាមនុស្សទូទៅដែរបើកូនត្រេកអររីករាយជាមួយគេមិនបានទេកូនគួរតែដាក់ចិត្តឲ្យប្រងើយធ្វើដូចជាមិនដឹង มันឃើញអញ្ចឹងទៅឬថាត្រឹមតែចិត្តឃើញត្រឹមតែចិត្តលឺត្រឹមតែចិត្តដឹងរឿងជាដើមបំណោះទៅទើបវាមិនត្រូវព្រឹងឆេះអ្វីកើតឡើងសុទ្ធតែមានហេតុត្រឹមត្រូវយើងមិនដឹងជាត្រូវទៅចំណែននឹងគេយ៉ាងដូចមួយដាច់នោះឡើយកូនត្រូវចាំទុកថាគុំចង់បានរបស់ដែលអត់គុំជាប់ចិត្តនឹងរបស់ដែលមានអ្វីៗកើតព្រោះមានហេតុ អវ័យអ្វីដែលកើតឡើងហើយសតតែប្រែប្រួលបើកូនខ្វះគុណធម៌កូននឹងចរណែនចំពោះសេចក្តីល្អរបស់គេដូច្នេះអ្នកដែលក្តៅក្រហាយពិតៗគឺជាខ្លួនកូនមិនមែនគេទេរឿងអវ័យដែលកូនត្រូវមកបង្កាត់ភ្លើងតក់ត្រង់ដើមទ្រូងឲ្យឆេះតែខ្លួនឯងគ្រប់គ្រានោះវាជាការល្ងងងោះចូលកូនគុំជាមនុស្សល្ងងងល់ខ្លៅឡើយគុំចរណែននឹងគេ គំដរចិត្តដុតទ្រូងខ្លួនឯងឲ្យស្ះណាគូនណាគិតអ្វីឲ្យវែងកំបែងໄຂកូនចិត្តទីស្រឡាញ់ពាក្យចាស់បុរាណបានពោលហើយគឺថាគិតអ្វីឲ្យវែងបានសេចក្តីថាធ្វើអ្វីក៏ដោយឲ្យមើលទៅមុខមើលឲ្យវែងឆ្ងាយពោលគឺឲ្យសំលឹងមើលអនាគតតកាលពាក្យនេះមានន័យសំខាន់ណាស់ ប្រមមនុស្សដែលសំឡឹងមើលកិច្ចការក្នុងកាលវែងឆ្ងាយនោះរមែងនឹងបានត뚜នៅលើសក្តិសម្ប្រាចក្នុងកិច្ចការផ្សេងៗដែលខ្លួនធ្វើក្នុងរយៈកាលយូរពាកថាគំបែង clay គឺគំក្រិត clay មនុស្សដែលមើលអ្វី clay ក្រញុចមើលឃើញអ្វីនៅតែនឹងមកមើលផលក្នុងរយៈ clay ប្រសស្រីដូចនេះហើយថាជាមនុស្សគំនិត clay ឬ គំនិតអស់មួយបានរមែងបានទទួលនៅផលសម្ប្រាចក្នុងមួយរយៈពេលយ៉ាងខ្លីតែប៉ុណ្ណោះມັນមានអ្វីសំខាន់ឡើយរួចហើយក៏ត្រូវដួលចុះអស់ទីពឹងម្យ៉ាងទៀតមនុស្សកឹកគិតរមែងធ្វើអ្វីៗដោយសេចក្តីប្រមាថធ្វើដោយប្រញាប់មិនកឹកមុខកឹកក្រៅធ្វើទៅតាមតែចំណង់រមែងក្តៅក្រហាយក្នុងការជាខាងក្រោយអស់មួយជីវិត មនុស្សខ្លះគិតខ្ល័យពេកក៏คลายទៅជាគិតតកមនុស្សខ្លះទៀតធ្វើអត្តគិត្លាកាលកូននឹងធ្វើនៅកិច្ចការអ្វីក៏ដោយកូនត្រូវសំឡឹងឲ្យវែងឆ្ងាយដោយពាកថាបတ်ភ្នែកឲ្យចិត្តសំឡឹងឲ្យឆ្ងាយបើការងារនោះរិតតែធំដុំនិងសំខាន់បំផុតក្នុងជីវិតកូនក៏ត្រូវតែគិតឲ្យវែងឆ្ងាយជាទីបំផុតផងដែរ អាយកូនត្រូវមានស្មារតីរក្សាឲ្យខ្ជាប់ខ្ជួនកូនគិតឃើញទេថាមានការងារខ្លះមានតម្លៃជាងជីវិតរបស់យើងរាប់ដងមិនអស់ទៅទៀតជាមួយនឹងការងារកូនត្រូវចាំទុកថាខ្លាចលំបាកតែខ្ជិលមិនព្យាយាមមិនរួចពីសេចក្តីលំបាកឡើយខ្វះសេចក្តីអត់ធន់ការងារមិនបានល្អខ្វះការតស៊ូការងារមិនសម្រេច រវល់តែរឿងស្នេហាកាន់ការងារធំមិនបានព្រោះសិកដីអ្វី្វ្ភប្រហែការងារដែលចេះស្ទាត់ហើយនោះត្រឡប់ទៅជាទទួលបរាជ័យដោយបុគ្គលងងល់ខ្លៅរសនៅដើម្បីធ្វើការមិនមែនធ្វើការដើម្បីត្រឹមតែរស់នោះទេมันមាននណាគមត្រយយើងឲ្យខ្ពង់ខ្ពស់ក្រៅអំពីខ្លួនឯងដែលគោរពនឹងការងាររបស់ខ្លួននោះឡើយគុំជាមនុស្ស ពីការទាំងដែលមាននូវអវយវៈគ្រប់ក្រាន់អស់សោះការងារអក្រក់នាំទៅរកភពងងឹតឯការងារល្អនាំទៅរកភពភ្លឺស្វាងការងារដែលប្រសិជ្ជៈទុះជាមង្គលដ៏ឧត្តមការងារជាអជុជីវិតជាកេតធិយុឆ្លៈការងារមានដំណ ্লাই ជាអវយវៈទាំងអស់ព្រោះការងារនាំឲ្យរួចផុតចាកទុក្ខទាំងពួងសេចក្តីទាំងប្រមាណដែលពូលមកហើយនេះសម្រាប់ឲ្យកូនរៀនគិតឲ្យវែងក្នុងជីវិត ការបុរានគិតអ្វីឲ្យវែងកុំបែងខ្លីវិស័យចង់ស្រីមើលរឹកពីផ្គប់ស្ដាច់តោងតាមព្រះទេយាផ្គប់រេះដូចគ្នាតោងមើលចិត្តភี้ยวមកតោងមើលអាករចិញ្ចពោពាកម្តេចមេញកងខើញពឹតពាកស្លែងក្រៃស្លូតជួនជាមិតពាកពឹតជួនពីលមកមៀលមេញឡស្លៀកសសាងព្រាត់ចិត្តនៅខ្មៅ ចោលប្រាច់តាមក្លាយចောင်းជាបាបយកវេចឲ្យដឹងរស់ប្រៃសាបយកសាច់មកគៀបបានប្រេងឬឬសិយធ្វើខ្លាក់ដាក់គ្មានធ្នាំងកងស្គររ����វាយមិនលឺសូរិយាមិនយកជាពន្លឺជឿធゥអម្បលអម្ប័យស័តកាត្រៀមខ្លួនតុកជាមុនកូនជាទីស្រឡាញ់ក្នុងជីវិតមួយថ្ងៃមួយថ្ងៃនៃមនុស្សយើងនេះរមែងតែងតែមានរឿង ដែលនឹងត្រូវឲ្យដោះស្រ ாய் ជារឿយរឿយបន្តិចរឿងនេះមិនសិចរឿងនោះពេលខ្លះក៏បាននៅសេចក្តីលំបាកយ៉ាប់យឺនមកប្រកល់ឲ្យទៀតផងព្រោះដោះស្រ ாய் ມັນបានកូនក៏ធ្លាប់ជួបประสบរឿងនេះមកខ្លះហើយក្នុងសេចក្តីនេះកូនត្រូវត្រៀមខ្លួនឲ្យដល់ព្រមអូលគឺត្រៀមការពីຕົកជាមុនដោយពាក្យថាការពីຕົកមុនសរណុកជាងដោះស្រ ாய் เปรียบដូចជាការដើរផ្លូវអញ្ចឹងឯង ត្រូវត្រៀមរៀបចំអវេវ៉ៃទុកជាមុនឲ្យសັບគ្រប់មិនថាជាការដាក់ផែនការឬៀបអាហារសម្ពុតឲ្យໄວឡើយគឺត្រូវតែឲ្យដល់ព្រមទាំងយានពីហណៈទាំងមាសទាំងប្រាក់សម្រាប់ចាយវេលាលុះដល់ពេលវេលាហើយក៏ចាប់យកអវេវ៉ៃដែលត្រៀមរៀបចំស្អាតនោះដើរផ្លើតើតាន់ពេលដល់ដល់ហើយ มันមានអ្វីខ្វះឡើយការត្រៀមរៀបចំឲ្យដល់ព្រមគឺជាកិច្ចការពីរនិងដោះស្រាយបញ្ហាដែលល្អជាទីបំផុតការបើមានបញ្ហាកើតឡើងក៏ដោះស្រាយបានទាន់ពេលវេលាប្រៀបម្យ៉ាងទៀតដូចជាត្រៀមទឹកសម្រាប់ลดភ្លើងឬត្រៀមថ្នាំដែលចាំបាច់សម្រាប់ព្យាបាលដូច្នោះឯងក្នុងការរស់នៅត្រូវត្រៀមកាយត្រៀមចិត្តត្រៀមទាំងគំនិត កត្តុកជាមុនគឺថាតទៅនឹងយ៉ាងណាបើយ៉ាងនោះមែនតើត្រូវធ្វើដូចម្តេចឲ្យឥឡូវនេះត្រូវធ្វើអ្វីដូចនេះជាដ ாம் ការត្រៀមរៀបចំទុកជាមុនដូចនេះព្រះសមាសាមពុទ្ធត្រង់ត្រាស់ថាមិនប្រមាទមនុស្សដែលមិនប្រមាទគឺជាមនុស្សដែលមិនមានការធ្វេសប្រហែសគឺមិនអាងថាមិនអីតែងតែត្រៀមអ្វីៗក្នុងដំណើរជីវិតទុកជាស្រេចសំបីរឿងចាស់ ជាស្លាប់រឿងការប្រត់ប្រាស់និងរឿងផលកម្មដែលតាំងតាំងតែមានជាប្រចាំគ្រប់គ្រប់គ្នាអ្នកមិនប្រមាទក៏បានកត់ទុកជាស្រេចហើយដែរដល់ពេលរឿងនោះមកដល់ចិត្តដែលស្ងប់រងាប់មិនញាប់ញ័រចូលកូនគុំប្រមាទក្នុងជីវិតគុំធ្វើឲ្យប្រយោជន៍បាត់បង់ទៅជាមួយនឹងពេលវេលាឲ្យសោះបើប្រយោជន៍មិនបាត់បង់ទេគឺនៅជាប់តាមខ្លួនកូនជនិតនោះ កូននឹងជាមនុស្សល្អរហូតចូលកូនចាំចោះថាມັນមានអ្នករួមដំណើរណាក្នុងជីវិតដែលនាំមកនៃការរីករាយហើយដូចជាខ្លួនកូនឯងជាមនុស្សល្អនោះឡើយដូច្នេះកូនត្រូវតែរួមដំណើរជាមួយនឹងខ្លួនឯងជាមនុស្សល្អកូនត្រូវតែត្រៀមរៀបចំនូវប្រយោជន៍គឺអំពើល្អគ្រប់យ៉ាងក្នុងជីវិតកូនទឹកចិត្តពិតជាសំខាន់ កូនចិត្តទីស្រឡាញ់ពុកនិងម៉ែធ្លាប់ប្រាប់កូនមកខ្លះហើយថាមនុស្សយើងកាលនឹងនៅក្នុងទីណាហើយនៅជាមួយអ្នកណាក៏ដោយសូមឲ្យជាមនុស្សមានទឹកចិត្តកូនអើយខ្វះអ្វីអាចខ្វះបានគុំតែខ្វះទឹកចិត្តគឺគុំមានចិត្តចង់ទៀតចង់អល់គិតតែពីបានខ្លួនឯងມັນគិតគេផងនោះមនុស្សយើងបើខ្វះទឹកចិត្តហើយគឺมันមានអ្នកណា ចង់មកនៅឬមកគប់រកឲ្យបិទប្រកាត់ឡើយដែលគេចេះតែត្រមនៅក៏ព្រោះមកអំពីគេមិនតន់រកផ្លូវទៅបានតែបណ្ណោះប្រៀបដូចជាទីកន្លែងដែលក្រត់ទឹកដូច្នោះឯងមនុស្សសัตว์มันបัฒនារស់នៅឡើយចង់តែទៅនៅទីណាកន្លែងណាដែលមានទឹកបរិភោគនិងប្រើប្រាស់គ្រប់គ្រាន់បណ្ណោះ ចំណែកមនុស្សដែលមានទឹកចិត្តរមែងតែងតែមាននៅពពុះជន់មកពឹងពាក់ពុំអ្នកអាស្រ័យបាននៅហើយមិនប្រាថ្នានឹងចេញចាកទៅឡើយសម្បីដល់ទៅថាទីកន្លែងចង្អៀតក៏ចេះតែនៅតាមบ้านដូចពាកថាចង្អៀតកាយគុំតែចង្អៀតចិត្តកូនដឹងយ៉ាងនេះហើយគួរព្យាយាមធ្វើខ្លួនឲ្យជាមនុស្សមានទឹកចិត្ត ជាពិសេសនោះគឺជាមួយមនុស្សនៅចិត្តគ្នានឹងកូនមនុស្សដែលកូនត្រូវពឹងពាក់អាស្រ័យគេឲ្យជួយធ្វើការងារដូចជាកូនឈួលឬកូនចៅនៅក្រោមអាវ៉ាតចាស់ដើមអ្វីដែលកូនអាចជួយបានកូនគួរជួយគេទៅកូនត្រូវចាំថាមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការអ្វីក៏ដោយឲ្យតែគេត្រូវការ រមែងមានតម្លៃជាសំខាន់ទៅទៀតគឺរបស់ក្រមនុស្សមានទឹកចិត្តកម្ររកណាស់នៅក្នុងលោកថែមទាំងអ្នកណាណាក៏ត្រូវការមនុស្សដែលមានទឹកចិត្តដែរក្នុងគ្រួសារក្នុងភូមិស្រុកទាំងក្នុងសង្គមជាតិសព្វតែត្រូវការមនុស្សដែលមានទឹកចិត្តនេះណាស់ដូច្នេះកូនត្រូវតែជាមនុស្សមានទឹកចិត្តអ្នកណាដែលធ្លាប់បានធ្វើល្អ ធ្វើប្រយោជន៍ដល់កូនកូនត្រូវគំភ្លេចគុណបොញអ្នកនោះកូនត្រូវតបស្នងសងគុណដោយទឹកចិត្តប្រកបដោយកតញ្ញូតាធម៌កូនត្រូវមានរង្វាន់មានកម្លាំងចិត្តឲ្យដល់អ្នកដតីដែលគេធ្លាប់បានធ្វើនៅសេចក្តីល្អមកលើកូននោះយ៉ាងហោចណាស់ក៏កូនត្រូវសុសើចចំពោះសេចក្តីល្អរបស់គេដើម្បីឲ្យគេបានរីករាយចិត្តផងដែរ ការអត់ពើដោយទឹកចិត្តនោះឯងណាកូនគឺជាមុនដ៏វិសេសសម្រាប់ឆក់ស្រូបអ្នកដតីឲ្យគេមកស្លាញ់រាប់អានកូនទុនพลុនចំពោះកូនទឹកចិត្តជារបស់វិសេសណាស់កូនអើយជាគុណសម្បត្តិដ៏ sacred ដូចជាកែវមณีដែលអាចធ្វើមនុស្សរੂកມັນស្អាតឲ្យទៅជារੂកស្អាតបានដូច្នោះឯងມັນត្រឹមតែប៉ុណ្ណោះសំបីសក្តិលល្អ ជាប onn កុសອບផ្សេងៗក៏ធ្លាក់ចុះមកចូលក្នុងចិត្តសណ្ដានរបស់មនុស្សដែលមានទឹកចិត្តនេះដែរទឹកចិត្តគឺជាសេរីសុសដោយនៃជីវិតណាកូនសម្ឡាញ់តុបតលជាមួយតុកកូនជាទីស្រឡាញ់រាងកាយមមួនរមែងមិនត្រូវរោគហីបៀតបៀនបានដល់ងើយឡើយភាពរឹងពឹងមមួននៃរាងកាយអាចតុបតលក្នុងរូបផ្សេងផ្សេងបាន ឈ្មោះថាតុបតុលនិងតុបផ្លៅកាយធ្វើឲ្យកាយជាសកមានដំណងដោយគ្នាដែរគឺថាបើមិនត្រូវការឲ្យចិត្តមានតុបទេត្រូវសាងភាពរឹងពឹងឲ្យដល់ចិត្តសម្រាប់តុបតុលជាមួយនឹងតុបផ្លៅចិត្តឲ្យបានល្អការពិតតុបផ្លៅចិត្តនេះមានហេតុមកអំពីការដឹកកិតតតែងនៃចិត្តខ្លួនឯងជាសំខាន់ គឺចិត្តបានចាប់យករឿងរាវផ្សេងផ្សេងអំពីការដែលបានឃើញខ្លះឬខ្លះជាតាមហើយចេះតែយកមកដឹកតាក់តែងឲ្យជាយ៉ាងនេះឲ្យជាយ៉ាងនោះតាមការស ாய் អារម្មណ៍របស់ខ្លួនរឿងរាវដែលចិត្តចាប់យកមកបាននោះបើចិត្តខ្លួនឯងដឹកផ្សែផ្ស ாய் ទៅឆ្ងាញ់ពូលគឺពេញចិត្ត កកើតបានទៅជាសេចក្តីសោកក្នុងចិត្តណឹងទៅតែបើអ្នកកិតខ្សែផ្សោយទៅมันឆ្ងាញ់ទេมันពេញចិត្តទេក៏នាំឲ្យកើតទុកក្នុងចិត្តសន្តានបានដូចគ្នាដែររឿងតែមួយយ៉ាងជាមួយគ្នាអាចធ្វើឲ្យមនុស្សម្នាក់មានចិត្តជាសោកហើយមនុស្សម្នាក់ទៀតកើតទុក្ខរររនៅក្នុងចិត្តសន្តានបាយมันបានសម្រានមិនលក់ នេះមកអំពីការនិកកតតែងរបស់ចិត្តរៀងរៀងខ្លួនព្រោះហេតុដោយពលមកនេះការបើកូនមិនត្រូវការឲ្យตกមករករៀនទុនទានចិត្តសណ្ដានរបស់កូនទេកូនកប់បីព្យាយាមសាងភុំឋានឲ្យបានม่មសម្រាប់ទប់ទល់ជាមួយទុកកូនត្រូវតាំងសតិឲ្យល្អនៅពេលជួបប្រសពរឿងអ្វីក៏ដោយចោះត្រូវចាល់បានក៏ចាល់ទៅ គំចាំបាច់ចាប់មកត្រេះរិះគិតតតែងពលគឺគំយកមកជាអារម្មណ៍តែបើយកមកជាអារម្មណ៍គឺកូនត្រូវគិតដោយយ៉ាងមានសតិចិត្តិបំផត់គិតឲ្យសប់គ្រប់ហើយច្បាស់លាស់សិនគំប្រញាប់សម្រេចសក្តីងាយងាយចាត់តែប្រកបដោយសតិសัมបជញ្ញៈក្នុងការទទួលអារម្មណ៍មានយោនេសោមនសេការៈគ្រប់ក្រាន់ នោះឯងគឺជាភុំឋានមុំតមដែលសម្រាប់តុបទល់ជាមួយទុកគឺជាសុខភាពផ្លូវចិត្តដែលអាចរៀបរៀងនៅទុកកង្វល់បានភុំឋានមុំតមជាចម្រំសត្វតេនិងជាសុខភាពរបស់ចិត្តនេះມັນងាយនឹងកសាងបានឡើយកូនត្រូវវឹកហាត់ជារឿយរឿយវឹកហាត់ឲ្យយូរឲ្យវឹកហាត់ជារៀងរហូតតទៅដូច្នេះទើបអាច មានផលកាន់តែប្រសើរឡើងចូលកូនគុំភ្លេចថាការងារសំខាន់បំផុតគឺវឹកហាត់ចិត្តឲ្យមានសុខភាពឲ្យខ្លួនឯងຮູ້នៅជាសុខនិងគុំភ្លេចកិតឲ្យខ្លួនឯងຮູ້នៅជាសុខមានភំឋានព្រះធောក្នុងចិត្តផង